បាទសួស្តីបងប្អូនអរគ្នាដែលតែងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទអញ្ចឹងនៅថ្ងៃនេះដែរគឺខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនជាមួយទៅនឹងកម្មវិធីរបស់ខ្មែរយើងមួយទៀតហើយដែលយើងអាចធ្វើការដកលុយជាមួយវាបានតាមរយៈគណនីវិញ AVA ឬក៏គណនីA-Sirida ណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងមុននឹងទៅដល់ការបង្ហាញរបស់ខ្ញុំសូមបងប្អូនអ្នកដែលថ្មីដែលមិនទាន់បានធ្វើការជួយ Subscribe នៅ Channel របស់ខ្ញុំសូមធ្វើមេត្តាជួយចុច Subscribe ម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗពី Channel របស់ខ្ញុំបាទហើយបងប្អូនដែលចុច Subscribe ណាកុំភ្លេចជួយបើកនៅសញ្ញាកណ្ដឹងផងដើម្បីទទួលបាននៅការជូនដំណឹងនៅពេលដែលខ្ញុំធ្វើការ upload វីដេអូថ្មីៗណាអូខេចឹងបងប្អូនដែលគាត់ចង់ធ្វើការរកលុយជាមួយតាមប្រព័ន្ធអនឡាញបងប្អូនអាចធ្វើការ scroll មកមើលត្រង់ចំណុចនេះបងប្អូនអាចឃើញនៅ channel មួយទៀតដែលមានឈ្មោះថា Ratha គឺជា channel របស់ខ្ញុំតែម្ដងបាទគឺជា channel ផ្លូវការរបស់ខ្ញុំបងប្អូនអាចមើលវីដេអូពីរបៀបនៅក្នុងការរកលុយតាមប្រព័ន្ធអនឡាញជាមួយទៅនឹង channel មួយនេះក៏បានឬក៏បងប្អូនអាចធ្វើការរកជាមួយមើលជាមួយនឹង channel មួយនេះក៏បានបាទគឺក្នុងពី channel នេះគឺបង្ហាញទៅដល់បងប្អូនពីរបៀបនៅក្នុងការរកលុយតាមប្រព័ន្ធអនឡាញទាំងពីរតែម្ដងបាទអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលទៅកាន់ក្នុង App Store តែម្ដងបងប្អូនអ្នកគ្នាបាទយើងចូលទៅកាន់ App Store បាទអញ្ចឹងបងប្អូនគ្រាន់តែវាយពាក្យថា Movie បាទបងប្អូនគាត់វាយពាក្យថា Movie គឺវានឹងចេញហើយបាទអញ្ចឹងកុំឲ្យពិបាកបងប្អូនក្នុងការ search នៅក្នុងក្នុង Google នៅក្នុង Play Store ណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនអាចចូលទៅខាងក្រោម description បាទអញ្ចឹងបងប្អូនប្រហែលជាយល់ហើយជាមួយត្រង់ description បងប្អូនអាចចូលខាងក្រោមនៅ description ដើម្បីធ្វើការចុចតាមរយៈ link ដើម្បីវាងាយស្រួលនៅក្នុងការចូលទៅក្នុងកម្មវិធី download តែម្ដងបាទអូខេអញ្ចឹងសម្រាប់ដល់ពេលដែលចូលបានជាទម្រង់បែបនេះហើយបងប្អូនមិនទាន់បានធ្វើការ download បងប្អូនអាចធ្វើការ download ទៅបាទបងប្អូនអាចធ្វើការ download បាទអញ្ចឹងខ្ញុំ download រួចរាល់ហើយខ្ញុំសូមចុចលើពាក្យថា open តែម្ដងឬក៏យើងអាចធ្វើការ open នៅកន្លែង screen របស់យើងក៏បានបាទអញ្ចឹងខ្ញុំសូមធ្វើការ open នៅក្នុង App Store នោះតែម្ដងបាទខ្ញុំចុចទៅពាក្យថា open បាទនេះគឺជាកម្មវិធីខ្មែររបស់យើងបងប្អូនអ្នកបាទនេះគឺជាកម្មវិធីដែលទើបតែចេញថ្មីបាទបងប្អូនអាចធ្វើការសាកល្បងលេងជាមួយវាបានបាទអញ្ចឹងខ្ញុំបញ្ជាក់ភាសាទៀតណាបងប្អូនអ្នកបាទអញ្ចឹងចំពោះបងប្អូនដែលចង់ធ្វើការរកលុយជប់តាមប្រព័ន្ធអនឡាញណាអញ្ចឹងបងប្អូនត្រូវតែហ៊ានប្រឈមមុខនៅបញ្ហាផ្សេងៗដែលកើតមានដូចជាការខាតបង់ឬក៏ហានិភ័យអ្វីផ្សេងទៀតបាទដូចបងប្អូនដឹងហើយការរកលុយតាមប្រព័ន្ធអនឡាញណាបាទវាមិនមែនថាធ្វើអ្វីដែលថាបានលុយមកដោយងាយៗនោះទេបាទអូខេអញ្ចឹងបងប្អូនអាចចុចលើពាក្យថា next បន្តបាទបងប្អូនអាចចុចថា next មកបាទចុច next ទៀតបាទយើង next ទៀតមកបាទយើងចុច next រហូតណាបងប្អូនគ្នាបាទយើងចុច next រហូតបាទយើងបន្តមកទៀតយើងចុចលើពាក្យថា allow បាទយើងចុចលើពាក្យថា allow នៅខាងក្រោមនេះមកបន្តពណ៌ខ្មៅបាទបន្តមកយើងចុចពាក្យថា allow ទៀតបាទអូខេអញ្ចឹងវានឹងនាំមកយើងចូលមកកាន់នៅទម្រង់កម្មវិធីតែម្ដងបាទណាបងប្អូនគ្នាបាទអូខេអញ្ចឹងវាកំពុងតែ select ចុចយើងយក country របស់យើងមកបាទគឺយើងនៅប្រទេសកម្ពុជាយើងយកជ្រើសរើសនៅកម្ពុជាតែម្ដងបាទយើងចុចលើពាក្យថា select បាទបងប្អូនកន្លែងមើល select នៅខាងក្រោមបាទអូខេអញ្ចឹងគឺយើងទទួលបាននៅការដំឡើងនៅ app រួចរាល់ហើយបងប្អូនគ្នាបាទគឺយើងបានការដំឡើង app ហើយបាទអញ្ចឹងយើងនៅមិនទាន់មាននៅគណនីជាមួយនឹង app ហ្នឹងទេអញ្ចឹងយើងត្រូវតែទៅធ្វើការបង្កើតនៅគណនីមួយទៀតដើម្បីមានសិទ្ធិនៅក្នុងការរកប្រាក់ជាមួយវាតែម្ដងបាទគឺវាចេញជាទម្រង់បែបនេះហើយបងប្អូនគ្នាបាទអញ្ចឹងដើម្បីយើងមានសិទ្ធិនៅក្នុងការរកលុយពេញលេញជាមួយទៅនឹងកម្មវិធីហ្នឹងបងប្អូនអាចក្រឡេកមើលត្រង់ចំណុចនេះត្រង់ចំណុចត្រី3បាទយើងចូលប្រកាន់ត្រី3បាទអញ្ចឹងបន្តមកបងប្អូននឹងឃើញត្រង់ចំណុចនេះនៅកន្លែង log in to your account បាទគឺយើងធ្វើគេឲ្យយើងធ្វើការ log in ណាអញ្ចឹងបងប្អូនកន្លែងមើលកន្លែងត្រង់រូបមនុស្សនេះមកបាទវាមានពាក្យថា log in និង register បាទអញ្ចឹងយើងយកពាក្យថា register តែម្ដងបាទយើងចុចលើពាក្យថា register ដើម្បីធ្វើការចុះឈ្មោះតែម្ដងបាទអញ្ចឹងមកដល់ត្រង់ចំណុចនេះគឺវាមាន2ជម្រើសសម្រាប់បងប្អូននៅក្នុងការធ្វើការចុះមាន3ជម្រើសណាបងប្អូនគ្នាបាទសម្រាប់បងប្អូនក្នុងការចុះឈ្មោះបាទអញ្ចឹងបងប្អូនអាចធ្វើការជ្រើសរើសជាមួយទៅនឹង Google account ឬក៏ជាមួយលេខទូរស័ព្ទឬក៏ជាមួយទៅនឹង Facebook account បាទអញ្ចឹងខ្ញុំសូមធ្វើការជ្រើសរើសជាមួយទៅនឹង Facebook account តែម្ដងបាទអានេះគ្រាន់តែជាការកំណត់គ្រាន់តែជាការចុះឈ្មោះរបស់ខ្ញុំណាបងប្អូនអាចជ្រើសរើសបានរយៈ Gmail account ឬក៏លេខទូរស័ព្ទក៏បានដែរបងប្អូនអ្នកគ្នាបាទគឺបងប្អូនស្រេចទៅលើការចំណងចង់របស់បងប្អូនបាទ
បាទជាមួយអធិស្ស្រ័យបាទជាមួយ Facebook គឺវាមិនឲ្យខ្ញុំធ្វើការ connect ទេបាទអញ្ចឹងខ្ញុំចូលមួយសារទៀតតែម្ដងបាទអញ្ចឹងខ្ញុំធ្វើការ log in ជាមួយទៅនឹងGoogle តែម្ដងបាទខ្ញុំចុចលើពាក្យថា Google ដើម្បីធ្វើការចុះឈ្មោះជាមួយ Google ណាបងប្អូនគ្នាបាទអូខេអញ្ចឹងខ្ញុំជ្រើសរើស Google មួយនេះអូខេអញ្ចឹងវាកំពុងតែដំណើរការ run បាទអញ្ចឹងវាដាក់ឲ្យយើងថា successful ហើយបាទអញ្ចឹងបងប្អូនឃើញនៅត្រង់ចំណុចនេះតែម្ដងបាទបងប្អូនឃើញពាក្យថា referral ណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនចុចលើពាក្យថា referral បាទអញ្ចឹងបងប្អូនត្រូវការដាក់នៅលេខកូដណាបងប្អូនគ្នាបាទបងប្អូនត្រូវការដាក់នៅលេខកូដអ្នកណែនាំដើម្បីបងប្អូនទទួលសិទ្ធិនៅក្នុងការរកប្រាក់ជាមួយទៅនឹងកម្មវិធីហ្នឹងបាទហើយនឹងមានសិទ្ធិនៅក្នុងការដកប្រាក់ណាបងប្អូនគ្នាបាទបើសិនជាបងប្អូនមិនធ្វើការដាក់នៅលេខកូដអ្នកណែនាំទេបងប្អូនមិនមានសិទ្ធិនៅក្នុងការរកប្រាក់ទេបាទហើយបងប្អូនក៏មិនមានសិទ្ធិទោះបងប្អូនមានប្រាក់ក៏បងប្អូនមិនមានសិទ្ធិនៅក្នុងការដកដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលគ្មានលេខកូដអ្នកណែនាំបងប្អូនអាចកលេចមើលនៅខាងឆ្វេងដៃនៃវីដេអូរបស់ខ្ញុំនឹងដាក់លេខកូដបង្ហាញនៅលើអេក្រង់តែម្ដងសម្រាប់បងប្អូនដែលគាត់មិនមានលេខកូដដាក់ណាបើចំពោះបងប្អូនដែលគាត់មានលេខកូដដាក់ហើយបងប្អូនអាចដាក់នៅលេខកូដអ្នកដទៃក៏បានដែរបាទអញ្ចឹងនេះគឺជាលេខកូដរបស់ខ្ញុំបាទខ្ញុំដាក់លេខកូដរបស់ខ្ញុំ C ចឹងខ្ញុំចុចលើពាក្យថានេះ send code តែម្ដងបាទខ្ញុំចុចលើពាក្យថា send code បងប្អូនគ្នាបាទដើម្បីទទួលបានដើម្បីធ្វើការចុះឈ្មោះទៅបានពេញលេញណាបងប្អូនគ្នាបាទអញ្ចឹងត្រង់ចំណុចនេះគឺដាក់យើង successful ហើយនៅក្នុងការចុះឈ្មោះលេងបាទអញ្ចឹងបងប្អូនអាចធ្វើការរកលុយបានជាមួយវាគឺបងប្អូនគ្រាន់តែធ្វើការផុសនៅវីដេអូចូលណាបងប្អូនគ្នាបាទបងប្អូនគ្រាន់តែធ្វើការផុសនៅវីដេអូចូលឬក៏បងប្អូនគ្រាន់តែធ្វើការមើលនៅវីដេអូដើម្បីទទួលបានលុយបាទអូខេអញ្ចឹងយើងកលេចមកមើលត្រង់ចំណុចនេះវិញបាទយើងកលេចមកមើលត្រង់ចំណុចត្រេ3នេះវិញម្ដងទៀតអញ្ចឹងបងប្អូននឹងឃើញហើយបងប្អូនអ្នកគ្នាបាទយើងមានពាក្យថា home my profile my earning បាទយើងចុចមើលត្រង់តែប្រហែល3ហ្នឹងមកបានហើយបងប្អូនគ្នាបាទត្រង់ចំណុចប្រហែលទៀតគឺយើងមិនបាច់ចាំបាច់ចាប់អារម្មណ៍ទេបាទអញ្ចឹងខ្ញុំបង្ហាញទៅដល់បងប្អូនកន្លែងពាក្យ earning បាទអញ្ចឹងកន្លែង earning នេះបងប្អូនអ្នកគ្នាបាទគឺយើងនៅពេលដែលបងប្អូនធ្វើការដាក់នៅលេខកូដណែនាំរបស់ខ្ញុំហើយគឺបងប្អូននឹងទទួលបាន10 cent free តែម្ដងបងប្អូនគ្នាបាទគឺនឹងទទួលបាន10 cent free សម្រាប់នៅក្នុងការដកណាបងប្អូនគ្នាបាទអញ្ចឹងបងប្អូនបងឃើញហើយនេះបងប្អូនគ្នាបាទគឺយើងទៅ10000បន្ទុកណា10000បន្ទុក10បាទ10000បន្ទុកគឺយើងស្មើទៅនឹង$1ណាបងប្អូនគ្នាបាទ10000បន្ទុកស្មើនឹង$1ហើយយើងអាចទៅការដកលុយជាមួយវាបានតាមរយៈគណនីនេះបងប្អូនចូលមកមើលមកកន្លែងពាក្យថា withdrawal បាទបងប្អូនអាចមើលបានតាមរយៈគណនី ABA គណនី Wing ឬក៏ PayPal ណាបងប្អូនគ្នាបាទអញ្ចឹងនៅពេលបងប្អូនមានចំនួនលុយបងប្អូនគាត់តែចុចលើពាក្យថា Wing ហើយបងប្អូនដាក់ប្រមាណដកប្រមាណ$50ដក$50បន្ទាប់មកបងប្អូន send មកបាទគឺវានឹងឲ្យយើងធ្វើការដកហើយតែនេះដោយសារតែយើងមិនមានក្នុងការមិនមានលុយសម្រាប់គ្រប់គ្រាន់សម្រាប់នៅក្នុងការដកណាបងប្អូនគ្នាបាទអញ្ចឹងខ្ញុំនឹងណែនាំបងប្អូនមួយទៀតសម្រាប់នៅក្នុងការដែលបងប្អូនចង់រកលុយជាមួយវាដោយការងាយស្រួលដោយលឿនបាទអញ្ចឹងបងប្អូនអាចកលេចមើលបានត្រង់ចំណុចនេះត្រង់ចំណុចឡើងលេខកូដណែនាំណាអញ្ចឹងបងប្អូនអាចធ្វើការណែនាំមិត្តភ័ក្តិបងប្អូនឲ្យគាត់ធ្វើការដំឡើងនៅកម្មវិធីនេះលេងដើម្បីទទួលបានការរកលុយ free ជាមួយទៅនឹងការមើលនៅវីដេអូឬក៏ការផុសនៅវីដេអូណាហើយបងប្អូនក៏ទទួលបានប្រាក់កម្រៃហើយមិត្តភ័ក្តិរបស់បងប្អូនក៏ទទួលបានទឹកប្រាក់10 សេនបន្ថែមពីការធ្វើការដាក់ referral ណាបងប្អូនគ្នាបាទអញ្ចឹងអូខេនៅក្នុងវីដេអូនេះគឺដូចជាអត់មានអ្វីច្រើនទេនៅក្នុងការបង្ហាញទៅដល់បងប្អូនបាននៅចំពោះត្រង់ចំណុចខាងក្រោមនេះគឺខ្ញុំមិនធ្វើការបង្ហាញទេបាទបើសិនជាបងប្អូនចង់ដឹងបងប្អូនអាចធ្វើការ comment បាទធ្វើការ comment បាននៅខាងក្រោមវីដេអូរបស់ខ្ញុំណាដើម្បីឲ្យខ្ញុំធ្វើការបង្ហាញណាអូខេអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទបើសិនជាខ្ញុំធ្វើការបកស្រាយឬក៏ធ្វើការ review ទៅមានការខុសឆ្គងឬក៏ខ្វះនៅត្រង់ចំណុចណាបងប្អូនជួយធ្វើការ comment នៅខាងក្រោមវីដេអូដើម្បីឲ្យខ្ញុំបាទមានការកែប្រែឬក៏ការអាប់ដេតថ្មីដើម្បីកុំឲ្យមានការខុសឆ្គងចំពោះទៅលើបងប្អូនណាបងប្អូនគ្នាបាទអរគុណច្រើនជួបគ្នាវីដេអូក្រោយណាបាយបាយ